មកបំពងសិននឹងហើយបន្ទាប់មកទៀតជាបន្លែដូចជាត្រឡាចប៉េងប៉ោះម្នាស់ក្អែឈូកអំពិលទុំនឹងហើយខ្ទឹមបំពងគ្រឿងផ្សំទាំងអស់នេះយើងអាចធ្វើជាសម្លម្ជូរយួនបានចំពោះខ្ទឹមវិញគឺយើងត្រូវវាយបកសំបកហើយយកមកចិញ្ច្រាំឲ្យម៉ត់ហើយយកទៅបំពង
ទុំហើយចាក់ទឹកម្ជូរ